ឥឡូវបងឲ្យផ្ទុះ EZ6 មែនតើ ទីទីផ្សារស្រុកខ្មែរហើយគឺខ្លាំងមែនតើ ព្រោះតែអាចនិយាយបានទេការកម្ម៉ង់ឡានពីចិនមកឡាន EV ត្រូវការរយៈពេលប៉ុន្មានហើយ process នៃការកម្ម៉ង់ឬក៏កក់អីហ្នឹងយ៉ាងម៉េចដែរបាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះអញ្ជើញខាងម្ចាស់ IEV ផ្ទាល់ហ្មងដើម្បីសួរគាត់ដើម្បីបង្ហាញអំពីការកម្ម៉ង់ឡានពីប្រទេសចិនណោះអញ្ចឹងអញ្ចឹងជួអាចនិយាយបានទេតើការកម្ម៉ង់ឡានរយៈពេលប៉ុន្មានដែរ? ចាបងអញ្ចឹងបើពាក់ព័ន្ធមួយរយៈពេលវិញជាទូទៅគឺយើងមើលទៅលើពណ៌ដែលឡានភ្ញៀវគាត់ជ្រើសរើសអញ្ចឹងសម្រាប់ពណ៌ខ្លះគឺវាមានស្តុកស្រាប់នៅចិនហើយអញ្ចឹងជាទូទៅយើងចំណាយពេលខ្ទង់មួយខែឬក៏មួយខែតិចតួចគឺអាចមកដល់ខ្មែរហើយ បាទ តែសម្រាប់ពណ៌ខ្លះអត់មានស្តុកគឺយើងត្រូវកម្ម៉ង់រោងចក្រតម្លើងអញ្ចឹងណាអញ្ចឹងរោងចក្រតម្លើងមួយខែបន្ទាប់មកយើងដឹកមកមួយខែទៀតវាអញ្ចឹងវាសរុបទៅចូលពីរខែតិចតួចបង ខែតិចតួចណោះតាម option ដែល តាម option ដែលភ្ញៀវរើសហើយក៏តាមពណ៌ដែរវាអាចមាន stock ឬក៏អត់ stock ចឹងណា អូ បង ខេយល់អញ្ចឹងចុះ process នៃការកក់វិញតើកក់ប៉ុន្មានភាគរយនៃតម្លៃឡាន? អឺនិយាយទៅសម្រាប់ខាងពួកខ្ញុំក៏យើងមើលទៅតាម model ឡានដែរដូចថា model ឡានខ្លះជួនកាលកក់1000 2000 តិចណា ចាហើយឡានខ្លះអាចកក់10%ឬក៏អាចតិចច្រើនទៅតាម model ឡានយើងមើលតាមឡានដែរបងហើយសម្រាប់ខាងពួកខ្ញុំស្រួលថងថាអញ្ចេះភ្ញៀវគាត់កក់តែម្ដងឯងមានន័យថាកក់មកកក់ម្ដងហើយគឺចប់ហើយអត់មានត្រូវបង់អីទៀតទេ មានថាដាក់ទូអី អត់មាន លុយផ្សេង ចាចាអត់ទេគឺពេលដែលឡានមកដល់ខ្មែរពេលគាត់អញ្ជើញមកទទួលឡានហ្មងបានយើងទូទាត់គ្នាផ្ដាច់យើងចឹង ចាបើចុះបើភ្ញៀវគាត់ថាគាត់កក់ហើយស្រាប់ ចា ពេលដែលគាត់គិតថាចេះឧទាហរណ៍ថាចាំមួយអាទិត្យក្រោយគាត់សុំដកលុយវិញអីគាត់ខ្វះលុយឬក៏អីអាហ្នឹងអាចដកវិញគិតលុយ ទៅពួកខ្ញុំភាគច្រើនគឺមើលទៅលើការចរចាជាក់ស្ដែងចឹងណោះព្រោះពួកខ្ញុំក៏អត់ចង់បានលុយកក់ភ្ញៀវដែរចាចាបងចា ព្រោះយើងរកស៊ី ចាយើងរកស៊ីធម្មតាធ្វើម៉េចចង់ឲ្យតែសម្រួលជូនភ្ញៀវឲ្យគាត់ស្រួលទេបើមិនជាករណីគាត់ទៅអត់រួចអីយើងក៏អត់អាចទៅបង្ខំគាត់បានដែរ ចឹងព្រោះខ្ញុំឃើញថាមួយរយៈហ្នឹង IV លក់ឡានបានច្រើនមែនតើណាបងប្អូនដូចថ្ងៃនេះចឹងណា10គ្រឿងជាងហើយផ្សិតភ្ញៀវយកអស់អស់ហ្មង ចាបងចា ចឹងបានហ្នឹងពិសេសខ្លាំងមែនទែនសំខាន់គឺទំនួលខុសត្រូវ សំខាន់យើងមានទំនួលខុសត្រូវហើយយើងមើលទៅលើនិយាយទៅយើងបត់បែនតាមភ្ញៀវបានច្រើនចឹងបងនិយាយទៅធ្វើម៉េចយើងឈរលើគោលការណ៍ថាឲ្យឈរលើអត្ថប្រយោជន៍របស់ភ្ញៀវធំជាងអត្ថប្រយោជន៍របស់ខ្លួនឯង ចាចឹងឥឡូវយើងចង់សួរទៅជូដែរព្រោះឥឡូវផ្ទុះ EZ6 មែនតើ Mazda EZ6 ណា ផ្ទុះខ្លាំងមែនតើ ជូអាចនិយាយបានថា EZ6 ហ្នឹងតម្លៃ start ពីប្រហែលទៅ និយាយទៅ EZ6 អើយឥឡូវខ្ញុំខ្ញុំបកទៅក្រោយតិចបងពេលដែលខ្ញុំទៅមើលឡាននៅចិនអើយប្រហែលតាំងពីខែ4ឡានហ្នឹងផ្ទុះតាំងពីខែ4មកដល់ឥឡូវហ្នឹងវាច្រើនខែមែនតើតាមពិតខ្ញុំឃើញឡានខ្ញុំគិតថាខ្ញុំវាយតម្លៃឲ្យឡានហ្នឹងគឺ40000ជាងប៉ុន្តែចេញតម្លៃមកគឺសំបីតែខ្ញុំក៏ surprise ខ្លាំងដែរឡានហ្នឹងតម្លៃតែ30000ជាងឯងបងតម្លៃវាខ្ទង់33000 34000 35000ទៅតាម option ទៅតាមការថែម add on នេះអញ្ចឹងណានិយាយទៅតម្លៃហ្នឹងខ្ញុំគិតថាស៊ីទីផ្សារស្រុកខ្មែរហើយគឺខ្លាំងមែនទែន ឥឡូវបងប្អូនយើងចាប់អារម្មណ៍ខ្លាំងណា ទីមួយចាប់អារម្មណ៍ខ្លាំងហើយខាង IEV យើងក៏ទទួលបានការ order មួយចំនួនដែរ វ៉ាវឃើញបងប្អូនមិនធម្មតាថាលក់ដាច់ខ្លាំងមែនទែនបងចុះយើងអាចនិយាយបានទេថាទំហំឡានប្រហែលឡានណាណា អើយនិយាយទៅបើបើសិនជាយើងប្រៀបធៀបមួយឡានសាំងវាអាចធំជាង NX 200តេបន្តិច ចាចា ធំធ្វើជាងបងបើនិយាយធៀបជាមួយនឹងឡាន EV វិញ Avatr 07ហ៎បងប៉ុនគ្នានឹងហ្មង ទំហំល្អ ចាចាទំហំហ្នឹងគឺស្តង់ដាហ្នឹងគឺអឺត្រូវជាមួយទីផ្សារស្រុកខ្មែរយើងខ្លាំង បាទបាទបាទអញ្ចឹងបងប្អូនអរគ្នាឃើញថាតម្លៃគឺពិសេសខ្លាំងមែនតើណាហើយចុះបើបើអតិថិជនយើងធ្វើការកក់ទុកមុនអញ្ចឹងតម្លៃដឹងតែពិសេសហើយ និយាយទៅសម្រាប់ភ្ញៀវដែលគាត់កក់ទុកមុនឥឡូវហ្នឹងគឺយើងមានតម្លៃពិសេសចាបើសិនជាចាំឡានចូលស្តុកអាចតម្លៃលើសនឹងតិចតួចអញ្ចឹងទៅបងចា បាទហើយអញ្ចឹងចង់សួរជូដែរឃើញឡានគាត់តម្លាក់មក10គ្រឿងជាងម្ដង ចាបង គាត់តែងតែដាក់មកធ្វើនៅ American Seal ដែលបងប្អូនដឹងហើយថា American Seal យើងតម្លៃមិនមែនថោកពេកទេគឺតម្លៃគឺហៅថាអាចថាមធ្យមឬក៏ថ្លៃដែរសម្រាប់ភ្ញៀវទូទៅអញ្ចឹងហេតុអីបានជូសម្រាប់ចិត្តឲ្យតឡានតម្លាក់មកតម្លាក់មកខាង American Seal ដើម្បី ចាបងនិយាយទៅចេះទី1អើយដូចដូចអានេះឲ្យបងប្អូនគាត់ដឹងដែរអើយព្រោះមានភ្ញៀវខ្លះគាត់គិតថាខ្ញុំនឹងម្ចាស់ American Seal ដែរអត់ទេបងប្អូនចានិយាយទៅដូចខ្ញុំជាមួយនឹងបងប្រុសបងដែនចានិយាយទៅយើងរាប់អានគ្នាអើយមិត្តភក្តិដើរមួយគ្នាហើយក៏ជាដៃគូនៅក្នុងការរកស៊ីដែរអញ្ចឹងអើយទី1ដោយសារតែខ្ញុំធ្លាប់ប្រើប្រាស់សេវាកម្មមួយបងដែនហ្នឹងគឺយូរមកដែរហើយហើយមិនថាទីមួយការលាងឡានគឺចាប់ផ្ដើមពីចំណុចទូចទូចទៅរបស់ American Seal គឺលាងឡានស្អាតនិយាយទៅខ្ញុំហ៊ាននិយាយថាខ្ញុំលាងឡានច្រើនហើយនៅស្រុកខ្មែរគឺមានតែ American Seal ដែលលាងមកត្រូវចិត្តចាពីពីចំណុចទូចហ្នឹងមួយទី2 film គឺខ្ញុំបិទនៅ American Seal និយាយទៅឡានដែលខ្ញុំជិះនៅផ្ទះទាំងអស់សុទ្ធតែបិទ film នៅនេះអញ្ចឹងអឺបើគិតទៅបទពិសោធន៍នៃការប្រើប្រាស់របស់ខ្ញុំខ្ញុំដឹងថាអូ តើទឹកដៃនៅនេះជាមួយនឹងគុណភាពនៅនេះបែបណាអញ្ចឹងខ្ញុំដឹងអញ្ចឹងខ្ញុំហ៊ាននៅក្នុងការយកឡានរបស់អតិថិជនខ្ញុំមកដាក់នៅនឹងព្រោះអីធម្មតាឡានភ្ញៀវខ្ញុំប្រយ័ត្នខ្លាំងហ៎បងតាំងពីដឹងជូនពីកន្លែងមួយទៅកន្លែងមួយរហូតដល់សំបីតែ loading ខ្ញុំបិចខ្ចប់បើថាវាយកេះបានវាយកេះទៀតប៉ុន្តែវាយអត់កើតអញ្ចឹងយើងព្រមអីការពារមែនតើដោយសារយើងខ្លាចនៅក្នុងការមានបញ្ហាឆ្កូតអីតិចតួចក៏ភ្ញៀវគាត់អត់សប្បាយចិត្តដែរបងអញ្ចឹងយើងប្រយ័ត្នឲ្យអស់ពីលទ្ធភាពអញ្ចឹងណាអញ្ចឹងនៅ American Seal ទីមួយខ្ញុំទុកចិត្តទៅលើបុគ្គលិកនេះដែរនិយាយទៅឡានខ្ញុំមកមួយគឺគាត់ take care ឡានរបស់ខ្ញុំចាហើយសម្រាប់ការលាងគឺលាងស្អាតហើយខ្ញុំសុខចិត្តចំណាយលុយមាននិយាយថាខ្ញុំហ៊ានចំណាយលុយសម្រាប់ឡានភ្ញៀវវាមិនថាថ្លៃជាងខាងក្រៅខ្លាំងទេប៉ុន្តែអឺនៅក្នុងតម្លៃមួយដែលថាខ្ញុំអាចទទួលយកបានហើយគុណភាពជាមួយនឹងទំនុកចិត្តគឺខ្ញុំអាចទទួលយកបានខ្ញុំអាចទុកចិត្តបានខ្ញុំអាចផ្ញើឡានខ្ញុំនៅនឹងបានអញ្ចឹងណាបងអញ្ចឹងសម្រាប់ឡានមកឡានខ្លះក៏ខ្ញុំដាក់ភិកច្រើនខ្ញុំ deep clean ឲ្យភ្ញៀវដោយសារតែឡានមកធម្មតាយើងដឹងជូនមកវាប្រឡាក់អញ្ចឹងយើង deep clean ឲ្យស្អាតភ្ញៀវមកដល់ឃើញឡានគាត់ស្អាតគាត់សប្បាយចិត្តដែរគាត់ពេញចិត្តដែរចាហើយមួយវិញទៀតពាក់ព័ន្ធមួយការបិទ film ពាក់ព័ន្ធមួយការបិទ film ឡានខ្ញុំដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំបិទ film នៅ American Seal ទី1ទឹកដៃគឺសំខាន់ខ្លាំងមែនតើចាទឹកដៃអឺទី1គឺពាក់ព័ន្ធជាមួយនឹងដូចថាភាពស្អាតភាពភ្លឹងអីគឺយើងពេញចិត្តមែនតើ detail បងគេថាការ detail ពេលខ្លះចំណុចទូចទូចគឺខ្ញុំប្រយ័ត្នមែនតើចាទី2ពាក់ព័ន្ធជាមួយនឹងគុណភាពរបស់ film ដែរព្រោះអីបិទនៅខាងក្រៅខ្ញុំទទួលស្គាល់តម្លៃអើយគេក៏មកតាក់តងដែរព្រោះយើងជាការ៉ាអញ្ចឹងគេមកតាក់តងតម្លៃ250 300ប៉ុន្តែខ្ញុំទទួលយកទឹកដៃនឹងអត់បានទេអញ្ចឹងខ្ញុំសុខចិត្ត film ភ្ញៀវគាត់ចេះសួរខ្ញុំថា IAV អត់ free film UV ខ្ញុំ free អត់កើតដោយសារខ្ញុំអត់អាច free នៅក្នុងតម្លៃណាមួយដែលខ្ញុំធ្វើឲ្យទៅរួចពីដៃហើយចប់ទេអញ្ចឹងខ្ញុំសុខចិត្តមក American Seal ខ្ញុំមានតម្លៃមួយដែល special ឲ្យភ្ញៀវវិញចាអញ្ចឹងសម្រាប់ភ្ញៀវដែលគាត់ទិញឡានពី IEV មកបិទនៅ American Seal គឺយើងមានតម្លៃពិសេសជាងភ្ញៀវធម្មតាដែរចាអញ្ចឹងអ្វីដែលខ្ញុំផ្ដោតគឺទៅលើថាឲ្យភ្ញៀវគាត់ទទួលបានមិនថាពេលដែលគាត់ទិញឡានពីខ្ញុំរហូតដល់គាត់ក្រោយទិញឡានពីខ្ញុំទេអញ្ចឹងអ្វីដែលខ្ញុំណែនាំទៅគាត់យើងចង់ណែនាំនៅអ្វីដែលល្អព្រោះអីគាត់ចំណាយលុយទិញឡានរាប់ម៉ឺនបងអញ្ចឹងខ្ញុំអត់ចង់ឲ្យគាត់ save ថ្លៃលុយតិចតួចហ្នឹងឯងចា បងគាត់ទិញមកគាត់ប្រើបានយូរ យ៉ាយ៉ាយ៉ាព្រោះអី film មានក្រាស់មានស្ដើងនិយាយទៅខ្ញុំអ្នកបិទ film ខ្ញុំអ្នកប្រើឡានណាខ្ញុំដឹងហ្មង film ខ្លះអើយឆ្កូតបន្តិចអស់បាត់ហ្នឹងហើយបើ film នៅនេះដូចខ្ញុំធ្លាប់គេបុកគូតចាបុកគូតអស់ក៏ប៉ិតទ្វាអស់លេងតែទឹកថ្នាំ film សូម្បីតែលបបន្តិចក៏អត់ដែរអញ្ចឹងយើងទទួលស្គាល់ពីគុណភាព film វាមានក្រាស់វាមានស្ដើង ចាំបានកាលនោះខ្ញុំបាទ ចាបងអញ្ចឹងនិយាយទៅគឺខ្ញុំផ្ដោតទៅលើគុណភាពបាទខ្ញុំជ្រើសរើសយក American Seal ហ្នឹងខ្លាំងមែនតើបាទទទួលស្គាល់គ្រប់ឡានគាត់តម្លាក់មកទាំងអស់បាទគឺចូលមក American Seal សិនបានឲ្យអតិថិជនមកគឺមានន័យថាមកស្អាតណាបងប្អូនលាង detail deep clean ឡានណាប្រឡាក់តិចតួចធម្មតាដឹកដូចគាត់និយាយមុនហ្នឹងអញ្ចឹងធម្មតាដាក់កុងតឺន័រមកមិនថាមកពីប្រទេសចិនគឺអាមេរិកទេគឺតែងតែប្រឡាក់មិនអញ្ចឹងអញ្ចឹងយើង deep clean មកស្អាតញោមមកយកសប្បាយចិត្តហើយយើងរក្សាឡានភ្ញៀវបានល្អបាទហើយក៏អរគុណដល់ IV ដែរដែលមានបាទផ្ដល់បាទពេលវេលាដ៏មានតម្លៃនេះមកជួបជាមួយនឹង American Seal បាទអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទបើសិនជាមានបំណងចង់កម្មង់ឡាន EV ពីប្រទេសចិនមក IEV បាទ bye bye.